ចំនួន 98 ប្រហប់ដែលប្រសងលោកកំពុងតែជួយដល់ជំនួយមុនទៅនឹងហ្នឹងគឺជាសិស្សជាអាចារ្យរបស់យើងទាំងឯងក៏ដូចជាក្រុមប្រសាទរបស់យើងទាំងអស់ក៏ដូចជាជួយក្រុមយើងសិស្សជាដូចជាក្រុមប្រសាទកូនចៅរបស់យើងផងហើយបានជួយប្រទេសតែស្ដាប់នៅទីនេះបានដែរ Thank you.